ួស្តីអ្នកទាំងអស់គ្នាជួបគ្នាសារជាថ្មីម្ដងទៀតហើយជាមួយនឹង Channel Eto Game អូខេហ្នឹងហើយអ្នកទាំងអស់គ្នាអញ្ចឹងវីដេអូខ្ញុំមួយនេះដែរគឺខ្ញុំមកធ្វើការបើកយកនៅកាដូ Freeៗ នៅក្នុង Event Amazon Prime ហ្នឹងហើយអញ្ចឹងគ្នាយើងនៅគាត់មាន Account Amazon Prime ហើយអ្នកទាំងអស់គ្នាអាចចូលទៅយកបាននៅក្នុង Event Amazon ហ្នឹងអូខេអញ្ចឹងនៅក្នុង Event Amazon ហ្នឹងអ្នកទាំងអស់គ្នាដឹងស្រាប់ហើយថានៅក្នុងប្រអប់ឆេះវានីមួយៗគឺវាតែងតែមានរបស់ពិសេសមែនតើដែលយើងអាចធ្វើការទទួលបានដូចជា Skin ឬក៏គុជដើម្បីយកមកប្រវល់នៅក្នុង Magic Well អីចឹងទៅហ្នឹងហើយអញ្ចឹងសម្រាប់គ្នាយើងគាត់ចង់ធ្វើការបង្កើតនៅ account Amazon Prime ហ្នឹងគឺអ្នកទាំងអស់គ្នាអាចធ្វើការចុច link នៅខាងក្រោម description ដែលខ្ញុំមានដាក់ link video នៅក្នុងការបង្កើត account Amazon ហ្នឹងគឺអ្នកទាំងអស់គ្នាអាចចូលទៅមើលបានអូខេហ្នឹងហើយអញ្ចឹងអ្នកទាំងអស់គ្នាកំទាន់អាលចាញ់ពី video នេះអីអ្នកទាំងអស់គ្នាចូលទៅមើលនៅក្នុង event មួយនេះអ្នកទាំងអស់គ្នាជាមួយខ្ញុំសិនថានៅក្នុង event នៅសប្តាហ៍នេះតើយើងអាចទទួលបាននៅអ្វីដែលនៅក្នុង Amazon Prime Chest នៅថ្ងៃនេះគឺវាមានដល់ទៅ2ប្រអប់ព្រមជាមួយនឹង skin trail របស់ hero Lolita ហើយនឹង skin របស់ hero Dairot ហ្នឹងហើយអូខេឥឡូវកុំឲ្យខាតពេលវេលាយូរគឺយើងចូលទៅកាន់ event នឹងទាំងអស់គ្នាតែម្ដងសម្រាប់គ្នាយើងឯគាត់មាន account Amazon គឺអ្នកទាំងអស់គ្នាចូលមកហើយធ្វើការ log in account របស់អ្នកទាំងអស់គ្នាចូលទៅដើម្បីយើងទទួលបាននៅកាដូគឺប្រអប់ទី17អូខេឥឡូវគឺយើងចុចមកកន្លែង Amazon ID ដើម្បី log in account យើងចូលហើយ account របស់ខ្ញុំទោះបីជាអ្នកទាំងអស់គ្នាយកទៅវាយបញ្ចូលនៅក្នុងទូរស័ព្ទរបស់អ្នកទាំងអស់គ្នាក៏មិនអាចប្រើការបានដែរគឺដោយសារតែ account Amazon នីមួយៗគឺវាភ្ជាប់ជាមួយនឹង account រួចរាល់ហើយអញ្ចឹងនៅពេលដែលអ្នកទាំងអស់គ្នាយកទៅគឺប្រើអត់ការទេឥឡូវខ្ញុំដាក់ password ចូលសិនពេលដែលអ្នកទាំងអស់គ្នាវាយ password ហើយគឺយើងចុចពាក្យ sign in ទៅអូខេអញ្ចឹងវាមិនទាន់ចូលគឺអ្នកទាំងអស់គ្នាត្រូវវាយ password បន្ថែមទៀតគឺនៅកន្លែងអសនេះកន្លែងមានរូបមួយស្លឹកហើយមានអសញ៉ៃញ៉ៃអញ្ចឹងអ្នកទាំងអស់គ្នាវាយមកបើសិនជាគ្នាយើងគាត់វាយខុសនៅត្រង់កន្លែងហ្នឹងទៀតគឺវានៅតែអត់ចូលអញ្ចឹងអញ្ចឹងយើងធ្វើម៉េចវាយវាត្រូវហើយនេះ password គឺយើងត្រូវដាក់វាម្ដងទៀតអូខេឥឡូវយើងវាយរួចរាល់អស់ហើយអញ្ចឹងយើងចុចពាក្យថា sign in មកអូខេអ្នកទាំងអស់គ្នាអញ្ចឹងឥឡូវនេះគឺយើងវាយចូលហើយក៏ប៉ុន្តែវាទាមទារយើងធ្វើការ approve ពី Gmail របស់យើងឥឡូវយើងចូលទៅកាន់កម្មវិធី Gmail ជាមួយអ្នកទាំងអស់គ្នាមកសម្រាប់ account ខ្លះពេលដែលអ្នកទាំងអស់គ្នាវាយបែបហ្នឹងមកគឺវាអត់ទាមទារយើងធ្វើការ approve ពី Gmail ទេតែ account ខ្លះគឺវាទាមទារហ្នឹងហើយអូខេអ្នកទាំងអស់គ្នានេះគឺជាសារ Amazon នៅម៉ោង9មិនាទីអញ្ចឹងយើងធ្វើការបើកមករួចហើយអ្នកទាំងអស់គ្នាចុច approve ដើម្បីយើងអនុញ្ញាតឲ្យ account Amazon យើងវាដំណើរការបើមិនជាអ្នកទាំងអស់គ្នាអត់ចុចពាក្យ approve ទេវានឹងមិនដំណើរការទេឥឡូវយើងចុចមកអូខេរួចរាល់អញ្ចឹងយើងចូលមកកាន់ event ហ្នឹងវិញនឹងហើយចឹងវីដេអូនេះផងដែរខ្ញុំជឿជាក់ថាគ្នាយើងមួយចំនួនគាត់ប្រកាសជាចង់ដឹងឲ្យថា event មួយនេះតើខ្ញុំទទួលបានអ្វីពី Amazon អូខេចឹងប្រអប់ដែលមានគ្រីសញ្ញាពណ៌បៃតងហ្នឹងគឺយើងអាចធ្វើការ claim រីរាល់ហើយដែលខ្ញុំអាចធ្វើការទទួលកាដូបានពី event មួយហ្នឹងឥឡូវយើងធ្វើការបើកមកនៅត្រប់ទី17អូខេចឹងវាចាញ់រូបភាពរៀងយឺតហ្នឹងគឺដោយសារតែអ៊ីនធឺណិតខ្ញុំគឺវាខ្សោយអ្នកទាំងអស់គ្នាឥឡូវខ្ញុំធ្វើការ claim reward successful អ្នកទាំងអស់គ្នាអញ្ចឹងមានន័យថាការ claim របស់យើងហ្នឹងគឺទទួលបានជោគជ័យហើយអញ្ចឹងអ្នកទាំងអស់គ្នាទៅអត់ជាមួយខ្ញុំទាំងអស់គ្នាថានៅក្នុង event មួយនេះតើខ្ញុំទទួលបានអ្វីអ្នកទាំងអស់គ្នា complete ធ្វើការរងចាំមកគឺ Amazon អ្នកទាំងអស់គ្នាចូលមកនេះគឺនេះជា skin trail ហើយវាមានប្រអប់គឺប្រអប់ឆេះនេះអ្នកទាំងអស់គ្នាគឺវាមានដល់ទៅ2អញ្ចឹងខ្ញុំសូមធ្វើការបើកវាម្ដងមួយនេះអ្នកទាំងអស់គ្នានៅក្នុងហ្នឹងគឺយើងអាចទទួលបាននៅ Premier Skin គឺជា Skin Armor ធម្មតាក៏ប៉ុន្តែគឺយើងអាចបានហ្វ្រីដាច់តែម្ដងអ្នកទាំងអស់គ្នាឥឡូវយើងធ្វើការបើកមកអូខេយើងអត់ជាមួយអ្នកទាំងអស់គ្នា
នឹងឯអ្នកទាំងអស់គ្នាអញ្ចឹងខ្ញុំទទួលបាននៅកូពុងមកចោះតម្លៃចំនួន100ពេកឥឡូវនៅសល់ប្រអប់មួយទៀតយើងធ្វើការបើកមកអូខេអ្នកទាំងអស់គ្នាគឺខ្ញុំទទួលបាននៅ skin free មួយឯអ្នកទាំងអស់គ្នាពី Amazon Prime ឆេះអញ្ចឹងអ្នកទាំងអស់គ្នាដែលគាត់ចង់ទទួលបាននៅ skin free free យកមកលេងដើម្បីឲ្យ account យើងមាន skin មានអីលេងអញ្ចឹងទៅអ្នកទាំងអស់គ្នា complete ធ្វើតាមវីដេអូខ្ញុំដែលខ្ញុំមានដាក់ link ដើម្បីបង្កើតនៅ account Amazon ហ្នឹងគឺនៅខាងក្រោម description ហ្នឹងឯងអញ្ចឹង Amazon ហ្នឹងដូចខ្ញុំនិយាយបញ្ជាក់អ្នកទាំងអស់គ្នាអញ្ចឹងគឺកាដូមានច្រើនហើយយើងគ្រាន់តែធ្វើការបង្កើតនៅ account Amazon Prime ឆែកហើយអ្នកទាំងអស់គ្នានឹងមានឱកាសដើម្បីទទួលបាននៅ skin free free តែម្ដងពីបបាលីចែនអូខេហ្នឹងហើយអ្នកទាំងអស់គ្នាអញ្ចឹងនៅក្នុងវីដេអូមួយនេះផងដែរគឺមានតែប៉ុណ្្នឹងទេគ្នាយើងបើសិនជាមានអ្វីថ្មីថ្មីទៀតដែលតាក់ទងជាមួយនឹង Game Mobile Legends គឺខ្ញុំនឹងមកធ្វើវីដេអូដើម្បីចែកជូនទៅឲ្យអ្នកទាំងអស់គ្នាបានទស្សនាអូខេហ្នឹងហើយអញ្ចឹងយើងជួបគ្នានៅវីដេអូក្រោយជាបន្តទៀតបាយបាយ Stable.